ឆ្នាំ8ឆ្នាំមកនៅពេលខាងមុខនេះបើនិយាយទៅឆ្នាំ2018នេះអញ្ចឹងនៅសល់តែ8ឆ្នាំទៀតហើយយើងគិតពីឆ្នាំដែលសល់8ឆ្នាំទៀតគិតទៅមិនយូរទេបងប្អូនបាទមិនបើកមិនបើកទីលានកីឡាពហុកីឡាឋានដល់ធំមួយដែលមានឈ្មោះថាទីលានកីឡាមរតកដៃជូដែលមាននៅចុងស្ពានព្រែកភ្នៅហើយចុងស្ពានព្រែកភ្នៅក្រោយខាងកើតព្រែកខាងកើតហ្នឹងបច្ចុប្បន្នកំពុងតែកសាងយ៉ាងពង្រឹងហើយទីលានហ្នឹងគឺធ្វើតាមស្តង់ដារអន្តរជាតិដើម្បីទទួលធ្វើម្ចាស់ផ្ទះកីឡាស៊ីហ្គេមឆ្នាំ2028រួមជាមួយនឹងហេដ្ឋារចនាសម្ព័ន្ធមានស្រាប់ដូចជាពហុកីឡាឋានជាតិជាបច្ចុប្បន្ន កីឡាឋានកងយុទ្ធពលខេមរៈភូមិសាស្ត្រចាស់និងកីឡាឋានមួយចំនួនទៀតនៅក្នុងរាជធានីភ្នំពេញដែលកំពុងតែធ្វើការជួសជុលស្ថាបនាដើម្បីត្រៀមខ្លួនធ្វើម្ចាស់ផ្ទះដូចគ្នាបាទឥឡូវសូមតាមដានទស្សនាការប្រកួតគូឯកប្រចាំសប្តាហ៍គូបង្គោលក្រហមម៉ាប់ឆៃយ៉ាបង្គោលខៀវច័ន្ទលក្ខណ៍អៀងច័ន្ទលក្ខណ៍ឆៃយ៉ាបង្គោលក្រហម ចាន់លាក់ទាត់ជើងឆ្វេងប៉ុន្តែកណ្ដាប់ជើងទាត់ជើងស្ដាំហើយកណ្ដាប់ឲ្យឆ្វេងរបស់ឆៃយ៉ាមកវិញភ្លាមតែមិនត្រូវហើយបន្តបាទចលោទៅចលោមកធាក់ជើងស្ដាំរបស់ចាន់លាក់ជើងឆ្វេងជើងស្ដាំអូយកាច់ឆៃយ៉ាឲ្យដួលលើគ្រែអត់សំទោសនៅលើសង្វៀនបាទមិនមែនលើគ្រែលើពូកទេបាទបន្តលើរេងឡើងទៅតែក្រាំងតែម្ដងបន្តការប្រកួតទៀត ត្រួតជើងក្រោមរបស់ឆៃយ៉ាហើយក៏អោបគ្នាជាប់ជើងគង់របស់ចាន់លាក់រូបនួនបរាជ្ញាកណ្ដាលកំពុងតែពិនិត្យមើលពីលក្ខណៈបច្ចេកទេសថាមានខុសអីអត់បើអត់ខុសទេបាទតែមានខុសគាត់ឥឡូវគាត់ភ្លាមញ៉ៃឲ្យចូលកណ្ដាលដើម្បីបន្តការប្រកួតចាន់លាក់សំបុកចូលទាត់ជើងអូយចលោខាងក្រោមបៃខាងលើធាក់ជើងស្ដាំមួយជើងទៀតធ្វើឲ្យឆៃយ៉ានឹង ចូលមកចុះដែរបាទចាប់ផ្ដើមប្រើកណ្ដាប់ដៃរបស់ឆៃយ៉ាអោបហើយជើងគង់របស់ចាន់លាក់អញ្ញាកណ្ដាលខាត់ភ្លាមលោកនួនបរាជាងឲ្យចូលកណ្ដាលដើម្បីបន្តការប្រកួតចាន់លាក់លើកជើងផ្លាំងអូយធាក់មកជើងមកផ្លាប់ធ្វើឲ្យឆៃយ៉ាអុកគូទឹករិញតែម្ដងចាន់លាក់ទាត់ជើងស្ដាំឆៃយ៉ាទាត់ជើងឆ្វេងហើយក៏ជ្រុលខ្លួនបន្តិច ចាន់លាក់ធាក់ជើងឆ្វេងជើងស្ដាំចាន់លាក់ប្រើកណាត់ដៃស្ដាំហើយក៏អោបគ្នាជាប់ជង្គង់ចប់ទឹកទី1ទី2ចាប់សម្រាប់ងារគឺស្ដុតលែងទឹកទី2បាទប៉ុន្តែសូមពិសារក្នុងការទទួលខុសត្រូវហើយបើដឹងតែខ្លួនស្រវឹងហើយកុំកាន់ចកូតយានយន្តបើកបលើដងផ្លូវបាទខ្លាចក្រែងមានគ្រោះថ្នាក់មិនត្រឹមតែខ្លួនឯងទេបើគ្រោះថ្នាក់ទៅលើអ្នកដទៃទៀត អរគុណឥឡូវសូមតាមដានទស្សនាការប្រកួតបាទជាបន្តទៀតបង្គោលក្រហមកីឡាករម៉ាប់ឆៃយ៉ាបង្គោលខៀវបាទគៀងចាន់លាក់គៀងចាន់លាក់បាទឆៃយ៉ាប្រើកណ្ដាប់ដៃចាន់លាក់ក៏ចូលផ្ដួលឆៃយ៉ាឲ្យដេកទៅលើរិញបន្តិចទៅហើយក៏បន្តការប្រកួតទៀតបាទហើយកណ្ដាប់ដៃឈួតដាក់ស្ដាមរបស់ចាន់លាក់ឲ្យជើងឆ្វេងស្វាគមន៍មកវិញរបស់ជាងឆៃយ៉ា ตอดจึงสนามរបស់ចាន់លាក់ចាន់លាក់ក៏ตอดจึงสนามទៅទៀតអូយធ្ងន់ធ្ងន់ណាស់ហើយយ៉ាងជាយាមចូលប្រើកណ្ដាប់ដៃប៉ុន្តែឆៃចាន់លាក់ក៏មិនមែនចេះទៅឲ្យចូលស្រួលឯណាផ្ដេកក្រឹបមួយទៀតឆៃយ៉ាទៅតែព្យាយាមចូលដេកហើយងើផ្លែតតែព្រៀមហើយក៏អោបទៀតហើយយ៉ាងណាជង្គង់ជង្គង់ពីក្រោយក៏អញ្ញាកណ្ដាលលោកនួនបរាខាត់ភ្លាម បន្តការប្រកួតទៀតបាទគាត់ឯងជើងឆ្វេងរបស់ចាន់លាក់ឆៃយ៉ាក៏សម្រុកចូលអូយមកជើងបាញ់មិញឯងបើសិនជាត្រូវវិញប្រហែលជាឈឺតែដល់អត់ត្រូវអញ្ចឹងអត់ឈឺលីងបន្តការប្រកួតទៀតបាទមកជើងឆ្វេងរបស់ឆៃយ៉ាចាន់លាក់ក៏សងទៅវិញដែរហើយអោបគ្នាជាប់ជង្គង់អញ្ញាកណ្ដាលខាត់ចូលកណ្ដាលសិនហើយបន្តការប្រកួតទៀត ចាន់លាក់ឆៃយ៉ាចូលប្រើកណ្ដាប់ដៃអោបហើយចាន់លាក់កិច្ចផត់បាត់បន្តការប្រកួតទៀត
កណាប់ដៃឈុតស្ដាមរបស់ចាន់លាក់ហើយឆៃយ៉ាក៏ចូលប្រើរវាកែងមួយទៀតអូយគេថានាគវត្តកតុយហ្មងវិញប៉ុន្តែមកកតុយដូចជឺដល់ហើយហ្មងមិញបាទហើយចាប់ដាក់អញ្ញាកណាខាត់លោកនួនបរាក៏មមាញឹកដែរគូនេះហើយបន្តការប្រកួតទៀតតតមកជើងរបស់ឆៃយ៉ាយ៉ាងទៅលោដកអូយកណាប់ដៃរបស់ឆៃយ៉ាប៉ុន្តែចាន់លាក់ក៏សងកណាប់ដៃស្នាមមកវិញបាទជួយស្នាមរបស់ចាន់លាក់ឆៃយ៉ាអោបអញ្ញាកណាខាត់ភ្លាមបន្តការប្រកួតឆៃយ៉ាធាក់ជើងឆ្វេងហើយក៏ធាក់ជើងស្នាមមួយទៀតចាន់លាក់ក៏សងមកវិញដែរកណាប់ដៃឆ្វេងរបស់ឆៃយ៉ាអូចាន់លាក់ក៏ថយលឿនអូយចូលចំប្រភ័ក្រត្រារបស់ចៃចាន់លាក់កណាប់ដៃឆ្វេងរបស់ចៃយ៉ាអោព្រះជាប់ហើយក៏ជង្គង់អញ្ញាកណាគាត់ភ្លាមចាប់ទឹកទី2ទឹកទី2ខកចិត្តបដ້ອຍបាទឥឡូវនេះសូមតាមដានទស្សនាការប្រកួតបាទបាទទឹកទី3ហើយរវាងម៉ាប់ឆៃយ៉ានិងគៀងចាន់លាក់អៀងចាន់លាក់បាទឆៃយ៉ាចូលទៀកទៀកប៉ុន្តែចាន់លាក់ក៏សងវិញភ្លាមហើយអោព្រះជាប់អញ្ញាកណាគាត់ហើយសូមផ្ដើផ្ញើក្តីសប្បាយរីករាយដល់ពិសេសជាពិសេសជូនចម្ពោះអាយដាមឧត្តមសេនីយ៍ឯកព្រំភេងមេវិជាការកងពលលេខ1ដែលលោកតែងតែតាមដានទស្សនាការប្រកួតនេះហើយក៏បានតែតែងកោតសរសើរចំពោះការរៀបចំរបស់ស្ថានីយ៍ទូរទស្សន៍អាស៊ីអាគ្នេយ៍ហើយនឹងសូមផ្ញើដល់យុទ្ធមិត្តក្នុងកងពលលេខ1ទាំងអស់ហើយកំពុងតែតាមដានទស្សនាក៏ពិសេសអ្នកអើម្នាក់ដែលអត់បានតាមដានទស្សនាក៏គាត់ឮតាមគ្នាដែរថាខ្ញុំផ្ញើក្តីនឹករលឹកដល់ព្រោះថាកន្លងមកខ្ញុំធ្លាប់ទៅអញ្ចឹងទៅគាត់តែងតែដល់សរសើរចំពោះកម្មវិធីបណ្ដាលរបស់ស្ថានីយ៍ទូរទស្សន៍អាស៊ីគ្នាហើយគាត់ថាគាត់តែងតែតាមដានទស្សនាទោះមិនបានតាមដានទស្សនាក៏ពេលត្រឡប់មកវិញសួរមិត្តភ័ក្តិថាមិនដែរអាស៊ីគ្នាថ្ងៃនេះប្រកួតយ៉ាងណាយ៉ាងណីអញ្ចឹងបាទអញ្ចឹងសូមផ្ញើក្តីនឹករលឹកផងហើយជាពិសេសមេវិជាការឯកឧត្តមឧត្តមសេនីយ៍ឯកព្រំភេងតែម្ដងដែលលោកយកចិត្តទុកដាក់ខ្លាំងជាងគេបាទឥឡូវសូមតាមដានទស្សនាបន្តទៀតបាទម៉ាប់ឆៃយ៉ាបាទមង្គលក្រហមជាងទៀងចាន់លាក់មង្គលគៀវចាន់លាក់អោបជាប់ឲ្យសម្រុកប្រើជង្គង់អញ្ញាកណាលោកនួនបូរ៉ាបាទញ៉េចតាំងពីហើយបញ្ជាឲ្យបន្តការប្រកួតទៀតបាទចាន់លាក់តាមកណាប់ដៃរបស់ឆៃយ៉ាអូចាន់លាក់ក៏សងមកវិញមកផ្អែមហើយអោបគ្នាជាប់អញ្ញាកណាលគាត់ភ្លាមឆ្វេងស្ដាមអូយឆៃយ៉ាអោបឲ្យទាញបងមកឲ្យពនាលលើក្រែលេងបន្តិចឲ្យលើពឹកឲ្យលើសំទុះលើសង្វៀនថាលើរេងគេច្រឡំលើពូពីណានៅទៅវិញតរការប្រគួនទៀតហើយឆៃយ៉ាព្យាយាមប្រើកណ្ដាប់ឲ្យអញ្ញាកណាគាត់បាទឯចាន់លាក់នឹងសងមកវិញយ៉ាងតាន់ពេលវេលាអាចាន់លាក់ហក់ពីចង្អាយអោបជាប់កាច់ចាន់ឆៃយ៉ាឲ្យដួលទៅលើសង្វៀនទៀងដៃឲ្យងើបឡើងទៀតឆៃយ៉ាប្រើកណ្ដាប់ឯឆ្វេងស្ដាំអោបព្រះជាប់ជង្គង់របស់ឆៃយ៉ាអអញ្ញាកណាគាត់ភ្លាមតរការប្រកួតអូកណ្ដាប់ឯឆ្វេងស្ដាំរបស់ឆៃយ៉ាប៉ុន្តែចាន់លាក់ក៏ទាត់ធាក់សងមកវិញជើងស្ដាំនឹងអូអោបព្រះជាប់ឯជង្គង់អញ្ញាកណាគាត់ភ្លាមទៀងឲ្យចូលកណ្ដាលដើម្បីបន្តការប្រកួតចប់ទឹកទី2ចាំសប្ដាហ៍នេះនេះកំពុងតែធ្វើការពិចារណាដើម្បីផ្គូផ្គងឲ្យជួបជាមួយនឹងសែនរ៉ាដេតអសំទុះសែនរ៉ាឌីកំពូលអ្នកប្រដាល់នៅក្នុងព្រះរាជាណាចក្រកម្ពុជាប្រភេទទម្ងន់57គីឡូក្រាមអញ្ចឹងទេប្រហែលជានឹងមានការប្រកួតនៅពេលក្រោយរវាងធៀងធិតផ្ដួលមនសម្ពេតក្នុងទឹកទី3អមាញ់មិញហើយសង្ឃឹមថាគូនេះនឹងធ្វើឲ្យទស្សនិកជនកាន់តែចង់ទស្សនាបន្ថែមទៀតបាទព្រោះថាសែនរ៉ាឌីគឺជាកីឡាករដែលមានសាច់សខ្ចីមុខស្រស់មិនដែលម្យ៉ាងទៀតក៏ជាអ្នកដែលធ្លាប់ដណ្ដើមបានមេដាយប្រាក់ពីព្រឹត្តិការណ៍កីឡាស៊ីហ្គេមផងដែរអញ្ចឹងទេការដែលទីងគិតត្រូវគូបានគូគោមនេះទីងគិតក៏ត្រូវតែប្រុងប្រយ័ត្នអូយយ៉ាងណាក
ីឡាករច័ន្ទលាក់បាទចំកន្លែងសម្ងាត់ទៀតហើយយ៉ាងម៉ាប់ឆៃយ៉ាបាទឆៃយ៉ាគួរតែបថយកន្លែងហ្នឹងណាប៉ះកន្លែងហ្នឹងវាមានបញ្ហាអញ្ញាកណ្ដាលកំពុងតែសម្របសម្រួលជាមួយនឹងអ្នកឲ្យទឹកហ่าមើលកន្លែងហ្នឹងតិចសិនបាទព្រោះថាកន្លែងហ្នឹងកន្លែងហាមឃាត់ណាចឹងទេសប្តាហ៍ក្រោយនឹងមានគៀងគិតនឹងជួបជាមួយសែនរ៉ាឌីកំពូលអ្នកប្រដាល់នៅកម្ពុជាដែលមិនធ្លាប់ចាញ់ហើយកន្លងមកធ្លាប់ចាញ់ដែរតែចាញ់នៅលើឆាកអន្តរជាតិប៉ុន្តែសម្រាប់ប្រកួតនៅក្នុងស្រុកទាំងប្រកួតអន្តរជាមួយកីឡាករជាតិនិងអន្តរជាតិសែនរ៉ាឌីអត់ធ្លាប់ចាញ់ទេឥឡូវសូមបន្តការប្រកួតទៀតអូចូលអោបជាប់ឆៃយ៉ាទៀងចាត់លាក់ក៏ប្រើជង្គង់ឆៃយ៉ាក៏ជង្គង់ទៅជង្គង់មកអត់មានឱកាសប្រើអីក្រៅពីជង្គង់ទេអាញាកណ្ដាលលោកលួនបារាញ៉ៃយ៉ាគេលែងចេញពីគ្រីហើយអាញាកណ្ដាលទៅបាទទៅជ្រុលអោបចកេះឆៃយ៉ាហើយក៏បន្តការប្រកួតទៀតហើយចាត់លាក់ចាក់ទាត់ជើងឆ្វេងជើងស្ដាំហើយឆៃយ៉ាក៏សងដល់ជើងស្ដាំហើយទាត់ជើងឆ្វេងទៅទៀតតែចាត់លាក់ចាប់ជើងជាប់អូយមកជើងស្ដាំសងមកវិញភ្លាមទៀតអាយឆ្វេងស្នាមរបស់ឆៃយ៉ាអូយលាន់ទៅតែផ្លាប់មិនដឹងអ្នកណាទាត់អ្នកណាអើយអាទុកកន្លែងឲ្យរស៊ីផ្លាស់ផងអាចូលឲ្យឆៃយ៉ាចុះអោបជង្គង់ជង្គង់របស់ចាន់លាក់អញ្ញាកណ្ដាខាត់ភ្លាមតាមបន្តការប្រកួតកណ្ដាប់ដៃរបស់ឆៃយ៉ាចូលភ្លាមចាន់លាក់ក៏ទាត់ជើងស្នាមសងវិញអកការប្រកួតទៀតហើយឆៃយ៉ានៅតែសម្រុកចូលទាត់ជើងឆ្វេងចាន់លាក់ក៏ធាក់ជើងស្ដាំសងមកវិញកណ្ដាប់ដៃឆ្វេងរបស់ចាក់ឆៃយ៉ាទៅទៀតហើយជង្គង់អោបកាច់ជើងលើកជើងឡើងអញ្ញាកណ្ដាខាត់អាបន្តការប្រកួតទៀតទាត់មកជើងរបស់ឆៃយ៉ាអើយបាទសិនតែស្នៀតពិសេសអានោះគេថាដឹកឃើញស្នៀតណាហក់ស្នៀតនឹងអញ្ចឹងទៅទី4ចាប់ទឹកទី4ខំរៀបចំនៅព្រឹត្តិការណ៍សំខាន់នឹងការទាំងម៉ាស៊ីនផ្សាយទាំងកម្លាំងផ្សាយជាដើមធ្វើយ៉ាងណាឲ្យបងប្អូនបានទស្សនាពេញផ្ទៃប្រទេសទាំងអស់ហើយនឹងទូរទស្សន៍អាគ្នេយ៍បង្កើនកម្លាំងផ្សាយដល់ទៅ20គីឡូវ៉ាត់បាទអញ្ចឹងទេទូទាំងប្រទេសមើលបានទាំងអស់មើលបានយ៉ាងត្រជាក់ភ្នែកតែម្ដងហើយព្រឹត្តិការណ៍សំខាន់កម្មវិធីល្អត្រូវបានផលិតឡើងយ៉ាងចិត្តចង់ពីអ្នកជំនាញបាទដើម្បីធ្វើយ៉ាងណាឲ្យអ្នកទស្សនានឹងមានការទទួលការគ្រប់គ្រងបាទយ៉ាងណាហើយចាន់លាក់ឲ្យមានបែកមកហូរឈាមហើយនៅផ្នែកខាងឆ្វេងបាទខាងឆ្វេងរបស់ចាន់លាក់អញ្ញាកណ្ដាកំពុងតែធ្វើការសម្អាតតិចសិនថាបាទសម្អាតហើយនឹងបន្តការប្រកួតទៀតព្រោះអត់បើទៅមិនរំខានអីខ្លាំងដល់ការប្រកួតទេបែកលើចិញ្ចើមខាងឆ្វេងបាទបន្តការប្រកួតទៀតបន្តការប្រកួតទៀតហើយបាទហើយយ៉ាចូលទៅប៉ុន្តែចាន់លាក់ហាក់ដូចជារៀងមីងមុំបន្តិចដោយសារតែអាចមានការរំខានពីឈាមដែលហូរមកកាត់លើភ្នែកបាទកាត់លើភ្នែកអញ្ចឹងការពុតរបួសនឹងតិចទេប៉ុន្តែហូរឈាមអរពេលឈាមមកវាប៉ះលើភ្នែកឬអីចឹងទៅវាមានការរំខានបន្តិចតែទោះជាយ៉ាងណាអញ្ញាកណ្ដាកំពុងតែខំសម្រួលជូតសម្អាតចឹងទៅដើម្បីបន្តការប្រកួតទៀតប៉ុន្តែពេលដែលដកសម្លេងមកគឺឈាមហូរមកទៀតឥឡូវបន្តការប្រកួតទៀតហើយបាទឆៃយ៉ាឃើញថាមានចំណុចអីយ៉ាបាទឃើញដាច់ចាន់លាក់នឹងហាក់ដូចជាមានចំណុចខ្សោយឆៃយ៉ាសម្រុកទៅខ្លាំងប៉ុន្តែសម្រុកខ្លាំងហ្នឹងប្រយ័ត្នឆ្លាតស្នៀតណាអូឆៃយ៉ាក៏ចាន់លាក់ក៏គាត់មានស្នៀតពិសេសរបស់គាត់ដែរសម្រាប់ទុបទល់នៅពេលដែលគេវាយសម្រុកខ្លាំងចាប់ផ្ដើមសម្រុកចូលហើយអោគ្នាអាញាកណ្ដាខាត់ភ្លាមបាទឆៃយ៉ាហ្នឹងពេលដែលឃើញថាមានព្រៀបហ្នឹងគឺសម្រុកតែម្ដងប៉ុន្តែទោះជាយ៉ាងណាបាទចាន់លាក់ក៏សងមកវិញយ៉ាងផ្អែមបាទអោបឲ្យប្រើជង្គង់ឆ្វេងជង្គង់ស្នាមអាញាកណ្ដាខាត់បាទតែបកគោសទៀតហើយសម្អាតឈាមតិចសិនមកហៅលោកគ្រូពេទ្យអាមិញអាញាកណ្ដាលទេឥឡូវនេះលោកគ្រូពេទ្យឡើងទៅធ្វើការនឹងម្ដងព្រោះថាអាញាកណ្ដាលធ្វើទៅមិនទាន់វានៅតែមានការរំខានបាទអ្នកគ្រូរបស់គាត់នៅតែបញ្ជាឲ្យបន្តការប្រកួតអត់បាច់សម្រាប់អីច្រើនពេកទេគាត់ថាចឹងទៅប្រកួតទៀតទៅអត់អីឈាមប៉ុណ្ណឹងបោះបដាវាយបដាអពិតជាអ្នកដែលពូកែមែនចាន់លាក់ពិតជាពិសេសហើយចូលទៅគឺឆៃយ៉ាក៏វែងវត្តកតុយនេះផងអីផងប៉ុន្តែឆៃយ៉ានៅតែទុបទល់មិន
à mười tư chạy chặn lẹ à chặn lẹ sông tu chặn lẹ nơi để ai tụt tu và thiết bị dụng nó bao chạy ra pi xe pi xe à tụt bay miên chiêm đồng hà nó lười bên này tịch tui to ca bậc cuối tiết châu pleem chạy ra châu ao kiêng chặn à chặn lẹ con chân này mà à chọc chọc từng tật tì pram à ca bậc cuối bạn ô mình lai là hốt nó ping pram tật tại mà đó à chạm bơi thả ta một cuộc cờ hòm được một cuộc kiều và o côn đo cầm hôn và sra bia gensburg đại bán ôp thăm thôn đo cam thì gensburg à pia em là hai em đôi tật mồm chiều sra bia gensburg không cam thì à pia rồi bao lục nẹn đừng biết đọc cả chứ nha cả đô đỏ trà và tu miền đôi chia tu được tu HD LED chấm nuôn một đôi cương một tô nhà mà hạ FZ và chấm nuôn đọc cương đang đồng quan thông được dân Ford Ranger gì thầm mấy mùi cương bằng thám chỉ muốn nơi dịp hơi cắt chấm nón đáy nâng sạ bia chỉ tràn kể và cả đô đỏ trà nên đừng khai chia rồi bỏ nẹ và chỉ muốn Gensburg à PPP em là hai đôi tật muốn chia đồng quan thông chỉ tràn thật thần thọ Gensburg phải lật đòi chun chiết à lòng và chạm mơ thà ta bằng cua cờ hòm rồi bằng cua khiếu xuống rung trăm tam đàn chạy sana bằng cua cờ hòm chứ nè bằng cua khiếu bằng cua cờ hòm Mab Chhaya chứ nè kiêng lẹ kiêng yên chẳng lẹ đòi phần